នៅក្នុងថ្ងៃនេះគឺនៅក្នុងប្រទេសកម្ពុជានេះគឺមានការផ្ជាករបស់ខាងក្រសួងអធិជនយមបានលើកឡើងថាប្រទេសកម្ពុជានឹងបានរងឥទ្ធិពលភចុះចំនួន2គឺភចុះទី20ឈ្មោះហៅថាត្រាមីនិងភចុះទី21ឈ្មោះហៅថាកងរៃនៅមានឥទ្ធិពលខ្លាំងទៅលើរបបខ្យល់មូសុងឥសានចាប់តាំងពីថ្ងៃទី28ដល់ថ្ងៃទី30ខែតូឡាឆ្នាំ2024នេះ ព្រោះឲ្យមានភ្លៀងកោរទះនៅខ ճ លកន្ត្រាក់យោងទៅតាមព្រឹត្តិបត្រព័រមីនស្ដីអំពីអាកាសធាតុនៃกระทรวงធនធានទឹកនិងកសិកម្មនៅថ្ងៃទី28ខែតុលាឆ្នាំ2024នេះបានលើកឡើងថាស្ថានភាពអាកាសធាតុនៅព្រះរាជាណាចក្រកម្ពុជាយើងនេះសម្រាប់ថ្ងៃទី28ខែតុលាឆ្នាំ2024គឺមានព្យុះទី20ឈ្មោះហៅថាត្រាមី និងភូចទី21ឈ្មោះហៅថាកងរៃនៅមានអត្តពលខ្លាំងទៅលើរបបខ្យល់មូសុងអ៊ីសានគណៈដែរសម្ពីតទៀតក្របរំដប់ទៅលើសមុទ្រចិន phía ខាងត្បូងឈូងសមុទ្រថៃនិងក្របទៅលើ phía ខាងក្រោមនៃអាងទន្លេមេគង្គនៅលើប្រទេសកម្ពុជាយើងនេះក្រសួងបានលើកឡើងថាស្ថានភាពបែបនេះនឹងធ្វើឲ្យចាប់ពីថ្ងៃទី28 ខែតុលានេះទៅដល់ថ្ងៃទី30ខែតុលាឆ្នាំ2024នេះគឺទីមួយនៅតំបន់វិលទំនាបមានសីតុណ្ហភាពមជ្ឈមកម្រិតទាប21អង្សាសេនិងសីតុណ្ហភាពមជ្ឈមកម្រិតពូស32អង្សាសេខ្យល់បក់មកពីទិសពីយប់និងប្រចាំមានល្បឿនមជ្ឈម6ម៉ែត្រក្នុងមួយវិនាទីនៅខេត្តបន្ទាយមានជ័យស្រុកដបងពូសាត់សៀមរាប កំពង់ស្ពឺកំពង់ធំកំពង់ចាមតំបងឃុំព្រៃវែងស្វាយរៀងខេត្តកណ្ដាលតកែវនិងភ្នំពេញអាចមានភ្លៀងធ្លាក់ជាមួយនឹងកោរន្ទះនឹងខ្យល់កន្ត្រាក់ក្របដល់10ដល់ទៅ50%ឯនោះចំណែកឯនៅតំបន់កំពង់រៀបសីតុណ្ហភាពមជ្ឈមកម្រិតទៀប20អង្សាសេនិងសីតុណ្ហភាពមជ្ឈមកម្រិតខ្ពស់ដល់ទៅ30អង្សាសេហើយខ្យល់បក់មកពីទឹះពីยอด និងប្រចាំមានល្បឿនមជ្ឈម9ម៉ែត្រក្នុង1វិនាទីឯតកំពង់ស្ពឺបៃលិនដល់មានជ័យព្រះវិហារស្ទឹងត្រែងខេត្តក្រចេះរតនគិរីមណ្ឌលគិរីតំបន់ជួរភ្នំក្រវាញនិងជួរភ្នំដងរែកអាចមានភ្លៀងធ្លាក់ជាមួយនឹងកោរន្ទះនឹងខ្យល់កន្ត្រាក់ក្របដប់ទៅលើផ្ទៃដីដល់ទៅ60%ទីឡាយនៅតំបន់មតសម្បត្តិមានសីតុណ្ហភាពមជ្ឈមកម្រិតទៀប 22អង្សា C និងសេតនភាពមជ្ឈមកម្រិតខ្ពស់31អង្សា C ខ្យល់បក់មកពីទឹះពីយប់មានលម្ឿនមជ្ឈម6កំណត់សញ្ញា5ម៉ែត្រក្នុង1វិនាទីហើយខេត្តកោះកុងខេត្តព្រះសេនុខេត្តកម្ពូតខេត្តកែបជួរភ្នំបូកគោអាចមានភ្លៀងធ្លាក់ជាមួយនៅកោរន្ទះនិងខ្យល់កន្ត្រាក់ក្របដណ្ដប់ត្រឹមតែ20%ប៉ុណ្ណោះ លែងអំពីរឡោកសមុទ្រវិញគឺមានកម្ពស់មជ្ឈមកម្រិតទីបគឺកន្លះម៉ែត្រហើយកម្រិតខ្ពស់ដល់ទៅ1ម៉ែត្រកន្លះបាទប្រិយមិត្តនេះគឺជាជាជាកដើម្បីជាការព្រៀងຕົកជាមុនដែលបងប្អូនប្រជាពលរដ្ឋយើងនៅគ្រប់ទីកន្លែងត្រូវមានការប្រុងប្រយ័ត្នដែលមានចំពោះដូចខាងលើគឺពីថ្ងៃទី28ដល់ថ្ងៃទី31ហ្នឹងគឺមានភចុះដល់ទៅ2 គឺខ្ជុះឈ្មោះត្រាមីមួយហើយឈ្មោះកងរៃមួយហើយអ្វីដែលមានការបោកបក់ខ្លាំងមែនតែនមានលបឿនខ្យល់ខ្លាំងគឺដូចអ្វីដែលយើងបានលើកឡើងរួចมาហើយគឺដល់ទៅ9ម៉ែត្រក្នុងមួយวินาทีគឺនៅតំបន់ទឹស្ទាយប់និងទឹស្បចាំគឺខ្យល់នោះគឺមានកម្រិតដល់ទៅ9ម៉ែត្រខ្លាំងមែនតែនគឺ វាប៉ះពាល់ទៅដល់នៅក្នុងខេត្តកំពង់ស្ពឺខេត្តបៃលិនខេត្តឧដមមានជ័យខេត្តព្រះវិហារស្ទឹងត្រែងកម្ចេះរតនគិរីមណ្ឌលគិរីហើយនឹងតបន់ជួរភ្នំក្រវាញនឹងជួរភ្នំដងរែកអាចជាបញ្ហាមួយដែលមានការប្រយ័ត្នប្រយែងជាងគេវាពោលថាល្បឿនភជុះនេះដល់ទៅ9ម៉ែត្រក្នុងមួយវិនាទីឥឡូវហើយភជុះនេះគឺមានដល់ទៅ2គុំគ្នាអញ្ចឹងចន្លោះពេល នៅថ្ងៃទី28នេះរហូតទៅដល់ថ្ងៃទី31គឺត្រូវតែប្រយ័ត្នប្រយែងបងប្អូនប្រជាពលរដ្ឋយើងមិនមែនតែប្រទេសយើងទេគឺថានៅវៀតណាមក៏មានភជត្រាមីនេះកំពុងតែវាយរហូតទៅដល់បាត់ពលានយន្តហោះស្ទឺទៅគ្របកន្លែងផងដែរហើយនៅប្រទេសហ្វីលីពីនភជដែលធំក៏ហៅភជត្រាមីនេះក៏វាយខ្លាំងដែរដែលធ្វើឲ្យមនុស្សស្លាប់ដល់ទៅជិត100នាក់កំឡុងភជនេះវានឹងបន្ត នៅរហូតដល់ថ្ងៃទី31ឯនោះដូច្នេះហើយប្រិញ្ញមិត្តសូមតាមដានឲ្យមានការប្រយ័ត្នប្រយែងបើមិនមានភៀបចាំបាយទេតំបន់មួយចំនួនដូចជាสมොតឬក៏តំបន់នៅប៉ៃអេសានឯជាដើមនោះគឺមានកម្លាំងខោលជុះខ្លាំង